មានរឿងទៀតហើយតារាកំផ ্লাই អ្នកនាងខ្ញុំប្រកាសលក់ផ្ទះជាបន្តដល់បៃដោះបំណុលគេវិព្រូថាគេមិនព្រមឲ្យនាងនៅត្រឹងបែបនេះទេបងប្អូនជាទីគ្រប់រອບអានមកចាស់បំណុលមួយចំនួនចាប់ផ្ដើមគៀបចំពោះអ្នកនាងខ្ញុំហើយវិព្រូថាអ្នកនាងខ្ញុំលក់ដោតិចតក់តេតក់បានបន្តិចបន្តួចយកទៅសងគេហាបីដូចជាមិនងាយនឹងទទួលបានលទ្ធផលល្អ អ្នកនាងស្រីងសូកាណាហៅខ្ញុំនៅត្រូវបានគេស្គាល់ថាជាតារាកំ plaign ដែលមានឈ្មោះបោះសម្ដែងម្នាក់និងកំពុងតែបងកឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅមួយរយៈចុងក្រោយនេះក្រោយពេលដែលរូបនាងគឺចំเปียបំណុលគេរហូតដល់ជាង50លានដុល្លារអាមេរិកដែលបងកឲ្យមានការផ្ចាប់អល់យ៉ាងខ្លាំងដោយសារតែនាងទៅមុខតឡាកាសាលាដំងរាជធានីភ្នំពេញប្រកាសអំពីនាងចំเปียបំណុលគេ ហើយគ្មានលុយនិងគ្មានលទ្ធភាពសងដើចូលពន្ធនគរគីចដាមកតានីផងដែរឥឡូវនេះនាងនឹងជួបបញ្ហាធំធំជាច្រើនដោយសារតែម្ចាស់បំណុលមួយចំនួននឹងមិនលើកលែងនោះទេជាពិសេសនោះគឺទាក់ទងការទាំងដើមថែមទៀតនាងប្រកាសលក់ផ្ទះជាបន្តដោយសារតែនាងរោគស៊ីហៈ៣ដូចជាដោះតល់មិនទាន់កើតដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe ទាំងឡាយ ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតវាជាការប៉ុននោះដោយអ្វីដែលប្រិញ្ញមិត្តបានទទួលជ្រាបរួចមកហើយអំពីតារាកំ plaign ល្បីឈ្មោះអ្នកនាងសេងចូកាណាស់ឲ្យខ្ញុំដែលបានប្រកាសចូលខ្លួនប្តឹងខ្លួនឯងនិងព្រមទទួលស្គាល់ថាខ្លួនឯងពិតជាចម្បែកបំノルគេពិតមែនរហូតដល់រាប់ម៉ឺនដុល្លារអាមេរិកឯណោះដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពេញបណ្ដាញទំនាក់ទំនងសង្គម Facebook នៅពេលកន្លងទៅនេះយ៉ាងណាក៏ដោយក្រោយពេលដែលទទួលស្គាល់ថាខ្លួនឯងចម្ពាក់បំណុលគេរាប់ម៉ឺនដុល្លារនេះអ្នកនាងស្រេញសុខកណ្ដាហាក់ខ្ញុំក៏កំពុងតែស្វាស្វែងរោគប្រឹងប្រែងរោគស៊ីផ្ទាល់របស់អ្នកនាងតាមអនឡាញប៉ុន្តែហាក់បីដូចមិនកាក់កបមិនបានច្នៃដើម្បីដោះបំណុលនោះទេរហូតដល់ពេលនេះ មានម្ចាស់បំណុលមួយចំនួន53ដូចជាមន្សុកចិត្តឲ្យអ្នកនាងធ្វើការសងបន្តិចម្ដងបន្តិចម្ដងនឹងបានធ្វើការដាក់ពាក្យបណ្ដឹងទៅកាន់អ្នកនាងជាច្រើនអ្នកព្រោះថាអ្នកនាងចំពេកលុយគេច្រើនម្ចាស់ពេកដោយអ្នកនាងខ្ញុំនឹងប្រកាសលក់ផ្ទះរបស់ខ្លួនជាងម្តន់ដើម្បីយកប្រាក់បំណុលយកមកសងទៅកាន់ម្ចាស់បំណុលវិញ ពព bon ni ាន់ជាមួយនឹងរឿងនេះអ្នកនាងខ្ញងបានសំភែផងយមផងសម្រក់ទឹកភ្នែកផងដើម្បីឲ្យមហាជននឹងជួយទិញផ្ទះរបស់នាងអានឹងនាងបានលុយយកមកធ្វើការដោះបំណុលគេពីព្រោះថាការជំពាក់បំណុលគេគឺជាការឈឺចាប់មួយដែលនាងនឹងក៏មិនអាចទទួលយកបានដែរនៅពេលដែលអាចគេនឹងទាឲ្យបានដាក់សម្ពីតមកលឿននាងខ្លាំងនាងក៏ត្រូវការកិច្ចធិយុរបស់នាងផងដែរ ដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like